បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយក្រមប្រធានបទក្រមអ្នកជំនាញចែករំលែកកលឹះជោគជ័យដល់យុវជនកម្ពុជាដែលចង់ប្រឡូកក្នុងវិស័យអចលនទ្រព្យវិស័យអចលនទ្រព្យប្រទេសកម្ពុជាបានចាប់ផ្ដើមមានសន្ទុះឡើងពីមួយឆ្នាំទៅមួយឆ្នាំហើយវិស័យនេះក៏បាននឹងកំពុងស្រូបទាញការងារជាច្រើនជាពិសេសគេសង្កេតឃើញថាយុវជនកម្ពុជាកាន់តែច្រើនឡើងច្រើនឡើងបានងាកទៅរកវិស័យនេះហើយចាប់អារម្មណ៍ជាមួយនឹងអាជីពក្នុងវិស័យអចលនទ្រព្យដើម្បីរកប្រាក់ចំណូលរបស់ពួកគេលោកខនគង្គាអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ ERA Cambodia បានឲ្យដឹងកាលពីថ្ងៃទី31ខែមីនាឆ្នាំ2022តាមរយៈទូរស័ព្ទថាកត្តាដែលយុវជនកម្ពុជាកាន់តែច្រើននិងកំពុងបានចាប់អារម្មណ៍លើវិស័យអចលនទ្រព្យដោយសារតែវិស័យនេះអាចរកប្រាក់ចំណូលបានច្រើនឲ្យពួកគាត់ជាងវិស័យផ្សេងៗមួយចំនួនដែលពួកគេធ្លាប់បានប្រឡូកលោកបន្តថាដើម្បីរកប្រាក់ចំណូលឲ្យបានច្រើនបុគ្គលខ្លួនឯងត្រូវមានទំនួលខុសត្រូវត្រូវមានការខិតខំប្រឹងប្រែងនិងមានគោលដៅត្រឹមត្រូវឧទាហរណ៍ជាក់ស្ដែងសម្រាប់យុវជនកម្ពុជាដែលលក់ខុនដូពួកគាត់ត្រូវរកខុនដូណាដែលស័ក្តិសមនឹងប្រាក់ចំណូលនិងជីវភាពរបស់អតិជនលោកបន្តថាកត្តាដែលធ្វើឲ្យពួកគាត់ជោគជ័យឬមិនជោគជ័យគឺពឹងអាស្រ័យលើខ្លួនគាត់ផ្ទាល់ហើយក៏វាអាស្រ័យទៅលើមេដឹកនាំរបស់ពួកគាត់ផងដែរនិងក្រុមហ៊ុនដែលពួកគាត់ជ្រើសរើសសម្រាប់ធ្វើការងារជាអ្នកលក់លោកគង្គាបានឲ្យដឹងទៀតថាកត្តាក្រុមហ៊ុនគឺសំខាន់ណាស់ក្នុងការជ្រើសរើសបុគ្គលម្នាក់ៗក្នុងការប្រឡូកក្នុងវិស័យអចលនទ្រព្យបើសិនជាក្រុមហ៊ុនមិនមានស្ថានភាពហិរញ្ញវត្ថុរឹងមាំជាក្រុមហ៊ុនទុនខ្សោយនោះមិនអាចធ្វើឲ្យពួកគាត់ជោគជ័យបានឡើយកត្តាមួយទៀតសម្រាប់អ្នកប្រឡូកក្នុងវិស័យអចលនទ្រព្យក៏ត្រូវតែជ្រើសរើសសេវាកម្មមួយឲ្យបានច្បាស់លាស់បើសិនជាពួកគាត់ជ្រើសរើសសេវាកម្មច្រើនពេកក៏មិនធ្វើឲ្យពួកគាត់ជោគជ័យបានដែរឬអាចថាចាប់មិនច្បាស់ចំណែកលោករិនចន្ទរិទ្ធអគ្គនាយកក្រុមហ៊ុន DNZ Realty ក៏បានមានប្រសាសន៍ផងដែរថាការលក់អចលនទ្រព្យដែលត្រឹមតែចង់បានលុយពីអតិថិជនគឺមិនអាចសម្រេចជោគជ័យបានឡើយអតិថិជនគាត់មិនចង់បានការលក់ដោយបង្ខំឡើយអ្នកលក់គួរប្រកាន់ភ្ជាប់ជាអ្នកប្រឹក្សាដ៏ល្អជាអ្នកនាំផ្លូវនិងចេះគិតគូរពីផលចំណេញរបស់អតិថិជននិងផ្ដល់ភាពងាយស្រួលដល់ពួកគាត់ផងដែរជាជាងគ្រាន់តែចង់បានលុយពួកគាត់ឬលក់ឲ្យដាច់តែប៉ុណ្ណោះចំណែកលោកគំទាវគង់សំណាងអគ្គនាយិកានៃបុរីវិមានសំណាងក៏បានលើកឡើងដូចនេះថាជាភ្នាក់ងារលក់អចលនទ្រព្យម្នាក់ភាពទទួលខុសត្រូវការបម្រើសេវាកម្មបានល្អចេះគិតគូររកភាពចំណេញជូនអតិថិជនការគោរពពេលវេលានិងភាពមានវិជ្ជាជីវៈគឺសំខាន់ណាស់ដែលអ្នកលក់ត្រូវមានលោកជំទាវមានប្រសាសន៍ថាតាំងពីក្មេងមកតាំងពីពេលដែលខ្ញុំបម្រើការងារជាភ្នាក់ងារអចលនទ្រព្យរហូតមកដល់ពេលបច្ចុប្បន្នលោកជំទាវបន្តថាខ្ញុំឲ្យតម្លៃទៅលើពេលវេលារបស់អតិថិជនណាស់បើមានការណាត់ជាមួយនឹងភ្ញៀវគឺខ្ញុំតែងតែទៅចាំភ្ញៀវមុនជានិច្ចបើខ្ញុំយឺតយ៉ាវឬដោយករណីចាំបាច់ណាមួយខ្ញុំមានអារម្មណ៍ខ្មាស់ភ្ញៀវនិងខ្មាស់ខ្លួនឯងខ្លាំងណាស់បាទសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតចប់បាទសូមកុំភ្លេចជួយ Like និង Subscribe Channel នេះផងបាទដើម្បីទទួលបានព័ត៌មាននឹងការចែករំលែកថ្មីៗបាទសូមអរគុណសូមជម្រាបលា